Công chú Clinic The Exclusive Beauty Design Center Lý dụng bỏ đi sốt chi vật sắc là Rìm nốt bộ phố phê mục châm rành bí thoát một chiếc Sara bấm bạch chư chục rồi cùng cả đáy ra Sara Chiếc nam mà lì khó phí xa rột Amerik Sara Sa bút cọ sọ Nora Đại phí linh bấm bạch cả đáy chư chục chập bàn liếm liếm Neotica bấm chư chục rồi sạch đống mật đỏ Neotica bấm Kenazun ở bánh hà sạch bày Entasil nâng cây rốt chư rập bè hằng cặp anh thoi acid ចាសសួស្តីកូនកាត្រាមកជួបគ្នានៅក្នុងវគ្គទី4ជាបញ្ចប់នៃកម្មវិធីចាសបងវ៉ារ៉ាមកបងប្អូនទូទាំងជនមកទស្សនាជាមួយនៅវគ្គ Woman Guide ចាវគ្គនេះខ្ញុំដើរលេងនៅណាដែរបងអត់ដឹងទៅណាបងគេដើរឲ្យមើលបងខ្ញុំចាំមិនដឹងទេអត់ដឹងបងខ្ញុំដឹងទៅណាខ្ញុំដឹងទៅណាខេរីណូចាខ្ញុំចាំណៃនាំជាមួយនៅហាងលក់សម្ភារៈពាក់មួយកន្លែងដែលមានទីតាំងស្ថិតនៅអូឡាំឆាន สาอุลัมชาทำไมจ้าสาอุลัมชาได้ตอนนี้นะที่ตัวที่ชอบเตอร์อุลัมชาเนาะชอบเตอร์ก็ได้จ้าชอบสาอุลัมชาได้ตอนนี้ก็ได้ชอบเตอร์อุลัมชาเนาะชอบเตอร์อ่ะอันนี้ยิมโจมสาอุลัมปิกมองแต่มาโจมชาเนี่ยมือปีข้างแข็งเอาไปโอ้ยจ้าจ้าโอเคเลยเนาะเราบางคนตัวแต่งชุดเสมอจมูกนางห้างลุ่มสมเด็จบอมเปะแคลิโนต่างออกในช่างมาทาตาในครองห้างหรือว่าก่อนมีนสมเด็จบอมเปะสปาร์ตอย่างนี้ให้ មានជាមួយនឹងការរៀបចំមានរបៀបរៀបរយនឹងមានភាពតាក់ទាញយ៉ាងណាខ្លះចា៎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 ច
ៀកបំពាក់នារីចាឥឡូវចង់នឹងថាតាការីណូនឹងគាត់ផលិតបាននៅសម្លៀកបំពាក់ម៉ូដស្អាតស្អាតបែបណាហើយគួរឲ្យស្រឡាញ់យ៉ាងណាខ្លះចាទៅទស្សនានៅខាងក្នុងទាំងអស់គ្នាចាអូចាអូចាស្កាយក្នុងស្រុកស្អាតស្អាតដល់ថ្នាក់ហ្នឹងនេះអូចាអញ្ចឹងគឺថានៅក្នុងមួយថ្ងៃយើងចេញប្រហែលម៉ូតឬក៏មួយខែចេញប្រហែលម៉ូតដែរសម្រាប់ម៉ូតសម្លៀកបំពាក់នេះបើសម្រាប់ពីម៉ូតវិញគឺយើងមិនមែន plan ត្រឹមមួយខែគឺយើង plan រហូតដល់មួយឆ្នាំមួយឆ្នាំម្ដងចាចាអញ្ចឹងបានន័យថាយើងដឹងហើយថារយៈពេលមួយឆ្នាំនេះយើងមានម៉ូតប្រហែលហើយម៉ូតអីគេខ្លះចាយើង plan ជាលក្ខណៈមួយឆ្នាំម្ដងហើយមួយឆ្នាំនឹងចែកចេញជាខែមួយខែម្ដងហើយក្នុងមួយខែនឹងចែកចេញជាមួយអាទិត្យម្ដងទៀតចាប៉ុន្តែគ្រាន់ថាមួយឆ្នាំនេះវាមានអាចផ្លាស់ប្ដូរ plan បន្តិចបន្តួចដែរអាចតាមនឹងរលូនពេកឯងចាតោះលក្ខណៈទៅមុខទៀតចឹងបងប្អូនទូទាំងប្រជាជនតាមដានទស្សនាទាំងអស់គ្នាចាជាមួយនឹងម៉ូដសម្លៀកបំពាក់នៅ Carino ដែលជាស្នាដៃរបស់ខ្មែរយើងនៅក្នុងការ design ជាផលិតផលនៅក្នុងស្រុកប៉ុន្តែជាស្ដែងគឺជាមួយនឹងបែបបត់នៃការច្នៃម៉ូដចាក៏ដូចជាការដេរនៅសម្លៀកបំពាក់មួយនេះគឺយើងមើលឃើញថាវាពិតជាទទួលបានភាពស្រស់ស្អាតខ្លាំងមែនទែនហើយអ្វីដែលសំខាន់ចាគឺថាមិនចាញ់ជាមួយនឹងផលិតផលនៅខាងក្រៅប្រទេសរបស់យើងប៉ុន្មានទេចា៎ដោយសារសាច់កណាត់គឺយើងសិលេចមកសាច់កណាត់ដែលល្អឲ្យបងបងទាំងអស់គ្នាងាយស្រួលក្នុងការយកទៅប្រើប្រាស់អូយស្អាតខ្លាំងណាស់នេះចុះបើសិនឧទាហរណ៍អញ្ចេះលាក់ពេលដែលបងថាឥឡូវបងស្រឡាញ់ម៉ូតម៉ូតកៅអៅមួយនេះប៉ុន្តែបងចង់ឲ្យវាបានទៅជាខោវិញឧទាហរណ៍ណាថាម៉ូតមិនចឹងទៅដែរប៉ុន្តែជើងធំជើងធំជាលក្ខណៈខោវិញអានេះយើងអាចកម្មង់លាក់បានយើងធ្វើជាការកម្មង់គេហៅថា customize order សម្រាប់ការកម្មង់ដោយភ្ញៀវម្នាក់ម្នាក់ហើយអានេះគឺជាលក្ខណៈ private យើងអត់លក់តទៀតទេអត់លក់តទៀតទេព្រោះបើសិនជាបងកម្មង់អញ្ចឹងយើងកម្មង់ចាប់ពីប្រមាណទៅទើបលាក់ទទួលការកម្មង់នេះសម្រាប់ការកម្មង់គឺយើងបែងចែកជា2ទី1សម្រាប់បងបងដែលគាត់ចង់កម្មង់ជាលក្ខណៈ unique គឺយើងមានតែគ្រាន់ថានេះគឺជាតម្លៃសម្រាប់ unique ផ្សេងហើយយើងមានជាការទទួលបោះដុំចាទទួលបោះដុំហើយមានជាការលក់ដុំមួយទៀតលក់ដុំមួយទៀតចាបោះដុំហ្នឹងមកន័យថាយកអីវ៉ាន់នៅក្នុងហាងយើងយកជាលក្ខណៈបោះដុំហើយមួយទៀតជាការកម្មង់ដែលគាត់មានម៉ូតហើយឬមួយឲ្យខ្ញុំឌីហ្សាញឲ្យចាអាហ្នឹងជាមួយនឹងសម្លៀកបំពាក់នេះជាក់ស្ដែងគឺ Carino ហ្នឹងគាត់នាំចេញទៅក្រៅទៀតត្រូវអត់ចានាំចេញទៅប្រទេសណាខ្លះហើយឥឡូវនេះអឺខ្ញុំធ្លាប់នាំចេញទៅខាងតៃវ៉ាន់ហើយជាមួយនឹងអាមេរិកប៉ុន្តែនៅអាមេរិកហ្នឹងគឺគាត់លក្ខណៈ order ជាលក្ខណៈពាក់មួយគ្រួសារហើយជាលក្ខណៈប្រចាំមួយគ្រួសារចាពាក់មួយគ្រួសារគាត់ថាជាគេហៅថាជា unique គ្រួសារគាត់អញ្ចឹងគឺគាត់ order ជាប្រចាំសម្រាប់ការពាក់ហ្មង
ចានៅខាងប្រទេសណានៅអាមេរិកអាមេរិកអូហូចាបានន័យថាសម្លៀកបំពាក់នេះមានចេញទៅដល់ក្នុងប្រទេសរបស់យើងនៅដល់រហូតដល់សហរដ្ឋអាមេរិកហើយជាក់ស្ដែងពេលដែលយើងទៅយើងប្រើម៉ាក Carino របស់យើងទៅដែរឬក៏យ៉ាងម៉េចយើងប្រើម៉ាករបស់យើងទៅដែរព្រោះគាត់ជាលក្ខណៈ order សម្រាប់ពាក់ជាក្រុមគ្រួសារគាត់ចាតែបើសិនជាគាត់ចង់ឲ្យយើងផលិតជាលក្ខណៈរបស់ម៉ាកគាត់ក៏យើងអាចផលិតដែរចាអញ្ចឹងយើងបន្តទៅទស្សនាខាងមុខទៀតជាមួយនឹងម៉ូដសម្លៀកបំពាក់ផ្សេងផ្សេងទៀតនៅ Carino ដែលយើងឃើញថាសម្លៀកបំពាក់ទាំងអស់ហ្នឹងគឺថាមានម៉ូដស្អាតស្អាតខ្លាំងមែនតើហើយបើដែលនេះខ្ញុំចាប់អារម្មណ៍គឺយើងឃើញជាមួយនឹងសម្លៀកបំពាក់ដែលជាប្រភេទសម្លៀកបំពាក់ត្រាស់ត្រាស់ដែលយើងឃើញថាភាគច្រើនសម្លៀកបំពាក់នេះមានលក់នៅខាងក្រៅប្រទេសចានេះមានលក់នៅក្រៅប្រទេសកាអាងនេះយើងនាំចូលមកដែរឬក៏យើងដេនៅ Carino សម្រាប់អានេះគឺជា collection winter ដែលខ្ញុំធ្វើលក់នៅក្រៅប្រទេសដែរចាប៉ុន្តែជាក់ស្ដែងគឺអ្នកនៅក្នុងស្រុកហ្នឹងក៏គាត់ order ដែរតែក៏ order ជាលក្ខណៈគាត់ពាក់ទៅក្រៅប្រទេសហើយនេះខ្ញុំគាត់តែឃើញសម្លៀកបំពាក់នេះនឹកឃើញហ្មងចេះដូចសម្លៀកបំពាក់នេះអញ្ចឹងស្ត្រីវ័យកណ្ដាលឬមួយក៏អ្នកម្ដាយចាគឺគាត់អាចពាក់បានចាជាមួយនឹងសម្លៀកបំពាក់ម៉ូដបែបនេះចារួមជាមួយនឹងពណ៌បែបនេះអញ្ចឹងអ្នកម្ដាយដែលគាត់អញ្ជើញចេញទៅដើរលេងនៅក្រៅប្រទេសនេះខ្ញុំឃើញឥឡូវច្រើនមែនតើពួកគាត់តនេណាចាគាត់តនេជាងក្មេងក្មេងសម័យឥឡូវអញ្ចឹងគាត់ចាស់អញ្ចឹងពេលគាត់អញ្ជើញទៅក្រៅប្រទេសគាត់អាចទិញជាមួយនឹងសម្លៀកបំពាក់ពី Carino ទៅវិញចាពីព្រោះតម្លៃរបស់វានៅក្នុងស្រុកវាមានតម្លៃទាបជាងទៅក្រៅស្រុកចាដោយសារយើងធ្វើខ្លួនឯងហើយសំខាន់ collection នេះគឺសាច់កណាត់ផលិតនៅខ្មែរទៀតអូជាអ្នកតម្បាញមកពីខាងប្រទេសមានជ័យអូចាកណាត់នេះដេរនៅក្នុងស្រុកហ៎ចាកណាត់នេះគឺផលិតនៅក្នុងស្រុកចានៅក្នុងស្រុកយើងហើយដេរនៅក្នុងស្រុកទៀតអូចាចាអញ្ចឹងបានជាតម្លៃវិញធូរមែននេះអត់ទេអានេះសម្រាប់អានេះគឺ unique collection សម្រាប់បងបងកំមងចាអរគុណអញ្ចឹងជាមួយនឹងសម្លៀកបំពាក់នៅក្នុងថ្ងៃនេះយើងមកហាញជូនបន្តិចបន្តិចទេប៉ុន្តែបងប្អូនចង់ឃើញថាតើជាមួយនឹងសម្លៀកបំពាក់នៅ Carino ស្អាតដូចដែលនាងខ្ញុំបានអួតសរសើរឬក៏យ៉ាងណាក៏ភ្លេចជិញមក Carino ទាំងអស់គ្នាហើយបើសិនជាបងប្អូនអត់ដឹងថាតកតងតាមណាតែទៀតលក្ខណៈគាត់នឹងជួយជូនថាតកតងតាមណាដើម្បីស្គាល់ពី Carino ចាសិនជិញចាក៏សូមអរគុណដល់បងប្អូនដែលគាត់បានទស្សនាហើយយើងក៏ចង់ប្រាប់ពីអាស័យដ្ឋានរបស់ហាងយើងគឺនៅក្នុងផ្សារទំនើបអូឡាំចាម៉ូជាន់ទី2ទល់មុខនឹងចដាយើងតរតែម្ដងហើយសម្រាប់បងប្អូនដែលគាត់ចង់មានការធ្វើការ order ឬមួយក៏ចង់ទិញដុំទិញរាយអាចធ្វើការតាក់ទងមួយនាងខ្ញុំផ្ទាល់តាមរយៈទូរស័ព្ទលេខ012 766 015ឬមួយក៏បងបងអាចចូលទៅក្នុង Facebook page Carino Cambodia ហើយយើងក៏មាន Instagram ដូចគ្នាជាមួយនឹងឈ្មោះដដែល Carino Cambodia អញ្ចឹងអ្វីដែលគាត់ចង់បានមានចំណងបន្ថែមអាចសួរនាងខ្ញុំផ្ទាល់តាមរយៈ page ឬមួយលេខទូរស័ព្ទដែលខ្ញុំបានប្រាប់អរគុណចាអរគុណអរគុណលក្ខណៈដូចគ្នាដែរដែលចំណាយពេលវេលាដ៏មានតម្លៃផ្ដល់កិត្តិយសឲ្យកម្មវិធីរបស់យើងចុះមកផ្ដិតយកនៅរូបភាពជាក់ស្ដែងតែម្ដងនៅ Carino ដើម្បីបង្ហាញជូនទៅដល់បងប្អូនទស្សនិកជនចាអរគុណហើយនាងខ្ញុំតរទិញ4 10 play យកទៅផ្ទះអរគុណជួបគ្នាក្នុងសិបយោទាំងអស់គ្នាចាសសិនជិចាម្ដងគាត់ទៅក៏មានជំនាញមកជំនាញចេញមកគេចង់ស្តង់ណាមកគាត់គឺដូចជាប្រែនខ្ញុំប្រែចឹងប្រែបរទេសបងបានពាក់ល្បីល្បីណាបងមួយអារម្មណ៍តែគាត់លើកចាអរគុណចឹងបងប្អូនទស្សនិកជនកុំភ្លេចធ្វើការគាំទ្រទាំងអស់គ្នាការជួយគាំទ្រជាមួយនឹងផលិតផលក្នុងស្រុកចាក៏ដូចជាការជួយលើកទឹកចិត្តទៅដល់បងប្អូនដែលគាត់ជាអ្នកផលិតជាមួយនឹងសម្ភារបំពាក់នៅក្នុងស្រុកក៏ដូចជាការជួយផ្ដល់នៅការងារទៅដល់ខាងចាស់អ្នកដែលរស់នៅតាមបណ្ដាអង្គការនានាផងដែរពីព្រោះថានៅខាង Carino ហ្នឹងគឺគាត់តែងតែផ្ដល់ការងារជូនទៅដល់អ្នកដែលរស់នៅតាមអង្គការចាជួយដេនេះដេនោះដេមុខដេកាបូបអីអញ្ចឹងណាចាចាអញ្ចឹងគឺគាត់ផ្ដល់ការងារដល់ពួកគាត់បើមិនជាយើងទាំងអស់គ្នានាំគ្នាគ្រប់គ្រងទិញនៅសិលីបពៈរបស់ពួកគាត់វាដូចជាជួយទៅដល់អ្នកការងារដែរចាចាចាអរគុណដែលសារតែពេលវេលានៅក្នុងកម្មវិធីរបស់យើងក៏បានដល់ទីបញ្ចប់ហើយនេះខ្ញុំសូមអរគុណទៅដល់ប្រិមត្តទេសនិកជនទាំងអស់ដែលតែងតែគ្រប់គ្រងជាមួយនឹងកម្មវិធីអាចារ្យនារីអរគុណសម្រាប់បណ្ដា sponsor ដែលមានដូចជាកុងជូ Clinic The Exclusive Beauty Design Center លីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លា Prime Notebook ហ្វូមនៅមុខចម្រាញ់ពីធម្មជាតិ Sara បំបត្តិឈឺជុករួយគ្រុនក្តៅប្រើ Sara ជាតិថ្នាំ Molecule ពីសហរដ្ឋអាមេរិក Sara សាប៊ូកក់សក់ Nora ដែកហ្វលីនបំបារករៈឈឺជុកចាប់បានភ្លាមភ្លាមនីអូទីកាបំឈឺជុករួយសាច់ដុំនឹកដល់នីអូទីកាបំខេណាហ្សូនអស់បញ្ហាស្បែកអេនតាស៊ីលថ្នាំកែរោគឈឺក្រពះនិងកាត់បន្ថយអាស៊ីត
ចា៎នេះខ្ញុំក៏សូមអរគុណទៅដល់ហាងលក់សម្លៀកបំពាក់មុតតាប៊ូទិកលោកអ្នកត្រូវការជាមួយនឹងសម្លៀកបំពាក់មុតតាប៊ូទិកដែលមានភាពស្អាតស្អាតទំនើបទាន់សម័យកុំភ្លេចចូលទៅកាន់ page របស់មុតតាប៊ូទិកហើយក៏សូមអរគុណចា៎ទៅដល់ Anti Salon Tuko លោកអ្នកត្រូវការជាមួយនឹងការផាត់មុខធ្វើសក់ភាពស្អាតស្អាតកុំភ្លេចជាមួយនឹង Anti Salon Tuko ខ្ញុំពរលោកអ្នកមានសំណាងល្អខណៈនេះយើងជុំទាំងអស់គ្នាសូមអរគុណសូមគោរពលាពួកខ្ញុំបាទដៃគូស្នេហារបស់ខ្ញុំឲ្យខ្ញុំសម្រាប់ពេល2គីឡូខ្ញុំធ្វើ3គាត់ទៅទួតខ្ញុំខ្ញុំឆ្លាញ់គាត់ចឹងខ្ញុំត្រូវការគាត់ចាំបានអីខ្ញុំត្រូវធ្វើតាមគាត់ទៅផងដើម្បីឲ្យខ្ញុំអូយសរសើរបងទៅកាយវិញទៀតអរិមែននិយាយទៅត្រូវខ្ញុំចិត្តទៀត